ណាជាបឋមខ្ញុំព្រះអង្គសូមលំអត់លំអន់កាយនមស្ការក្រោយថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការកណាគុណចាស់គ្រប់ព្រះអង្គចម្រើនពរញាតិញោមបងប្អូនស្រីប្រសាសនិកជនទាំងអស់ដោយនៅក្នុងឱកាសនេះខ្ញុំព្រះអង្គបានទទួលព្រះជាអ្នកសម្ដែងធម៌នៅក្នុងកម្មវិធីបុណ្យបច្ច័យ4និងចម្រើនព្រះជន់ណានៅគេហដ្ឋានភូមិស្រែសំថ្មីឃុំកំពង់អូសេអញ្ចឹងມັນមករត់ឃើញអត់មកផ្លេចស្អាហើយនឹងស្រុកមេមត់ខេត្តត្បូងឃ្មុំដោយមិនចង់ឲ្យពេលវេលាចេះតែប្រព្រឹត្តទៅខាតពេលបាទសូមមិនរៀបរាប់វែងឆ្ងាយទេញោមណាហើយស្គាល់គ្នាខាងដើមបន្តិចញាតិញោមខ្លះស្គាល់ញាតិញោមខ្លះអត់ស្គាល់អញ្ចឹងបាទណែនាំបន្តិចអន្តរាពនាមខំប៊ុនលឿមណាខំប៊ុនលឿមមានប៊ុនគឿនណែណាតែកលោចឡំមហាចរក្នុងសាសនាអីមើចំណាំចំណាំហើយទៅសនុកត្រៀមដុំថ្មកົບពុំនៅលើក្រែឲ្យដាក់មកដុំថ្មខ្លះទៅមិនជាអីទេហើយមីក្រូអត់ឆ្ងាញ់សោះណាហើយសម្ដែងត្រឹម1ម៉ោងឬទៅមកមងលើតិចតួចបានដែរមងកន្លះហ៎ណាមកមងកន្លះក៏បានជាទូទៅអាត្មាអត់ដើរក្រោយមកមងទេព្រោះត្រូវការបយលនៅវត្តសំពៅមាសរាជធានីភ្នំពេញញាតិញោមស្គាល់ហើយស្រុកកំណើតអ្នកអង្គរធំស្រុកអង្គរធំខេត្តសៀមរាបហើយញាតិញោមមើលទៅមុខហ្នឹងក៏ដឹងថាខ្មែរអង្គរសំឡេងហ្នឹងក៏ខ្មែរអង្គរអត់ខ្លែងខ្លាយទេប៉ុន្តែរៀងមានគីមីខ្លះមកទៅញាតិញោមមើលឃើញហ៎កន្លងមកញាតិញោមស្ដាប់តែសំឡេងអញ្ចឹងថ្ងៃហ្នឹងញាតិញោមមើលសំឡេងមើលកាយវិការមើលមុខតែបើសិនណាថាមើលមិនសូវច្បាស់យកកបិតមកកាប់ដើមជែកនឹងចោលកាប់ដើមជែកចោលមើលកុំអុយបាំងមកមើលច្បាស់អូនណាណៃម្ដងមើលអស់ប្រមាណមើលលោកនឹងឲ្យច្បាស់អស់ប្រមាណហ្នឹងណាអញ្ចឹងញាតិញោមយើងស្គាល់គ្នាប៉ុណ្ណឹងដោយថ្ងៃនេះតេតូនទៅនឹងបុណ្យបច្ច័យ4ហើយនឹងចម្រើនបច្ចុប្បន្ន
អូយកមិញមកបានឆ្លើយតបសំណួរបងម្នាក់ដែលហៅទូរស័ព្ទមកពីស្រុកពួកខេត្តសៀមរាបហ្នឹងគាត់សួររឿងដាក់បាតលោកតេខណានុបទានបច្ច័យ4មែនទេដើម្បីអត់ទៅទៅអ្នកដែលស្លាប់ហើយគាត់នឹងចេះថាស្ដាប់អាត្មាទៅថាមិនដល់បាទមិនដល់អញ្ចឹងមកបានឆ្លើយមុននឹងចូលទៅដល់វិធីបុណ្យឬក៏ថាអធិប្បាយបញ្យលអំពីបុណ្យនេះអាត្មាចង់រំលឹកញាតិញោមបន្តិចដោយប្រមាណថ្ងៃជាប់បើនិយាយទៅមកដល់ថ្ងៃនេះសប្តាហ៍ទីប្រមាណនេះខ្ញុំសប្តាហ៍ទី5និងឲ្យសប្តាហ៍ទី5នៃឆ្នាំ2020ហ្នឹងអត់ដែលបាននៅវត្តទេរាល់សប្តាហ៍រវល់ចុងក្រោយនេះគឺមានអ្នកដបងខ្មុំយើងហ្នឹងមកឡានទៅដល់ខេត្តសៀមរាបយើងទៅជួបគ្នានៅទីនោះដោយអាត្មាផ្ទាល់ទៅចង្អុលរូបចម្លាក់នៅតាមជញ្ជាំងប្រាសាទញាតិញោមអ្នកដបងខ្មុំដែលទៅភ័ក្រច្រើននៅខាងក្រពើលិចហ្នឹងហើយមិញមកគាត់កាក់មន់ទៅនោះសិនបានយើងយឺត15នាទីអាត្មាថាម៉ោង2មកដល់ប៉ុន្តែដល់ញោមមន់ទៅនោះទៀតយឺតគាត់មកកាន់មុននឹងផ្សារហ្នឹងបើមិនទៅក៏មិនកើតអញ្ចឹងឆ្លៀតតន់តិចទៅណាគាត់ចង់មើលមុខដែរហើយធម្មតាទេញោមអីហើយដូចថាយើងស្ដាប់ឮតែសំឡេងណាអញ្ចឹងបានឃើញមុខគ្នាខ្លះទៅចំណាំថ្ងៃមុខថ្ងៃក្រោយឃើញស្នុកដាញ់កົບកុំឲ្យច្រឡំលោកតែស្នុកដុំថ្មហោះរោគដល់អញ្ចឹងទៅធ្វើឲ្យអាត្មានឹងធ្វើចំណាប់អារម្មណ៍ឬក៏សម្ដែងខាងដើមនៅរុស្ស៊ីលនេះចង់លើកឡើងអំពីចំណុចខាងប្រវត្តិសាស្ត្រនឹងបន្តិចសិនព្រោះការដែលយើងលើកឡើងអំពីអ្វីដែលជារបស់យើងជាការបណ្ដុះគំនិតបណ្ដុះនៅមនសិការជាតិបណ្ដុះនៅមនស្ការដល់ប្រជាពលរដ្ឋយើងឲ្យចេះស្រឡាញ់នៅអ្វីដែលជារបស់យើងឃើញណាអញ្ចឹងឲ្យតែនិយាយដល់កន្លែងហ្នឹងមកចេះតែនឹកដល់អ្នកប្រាជ្ញរបស់យេតាយើងមួយចំនួនញាតិញោមត្រូវចាំកាលណាបើអាត្មាលើកឡើងពីអ្នកប្រាជ្ញរបស់យេតាយើងមួយចំនួនអត់មានអ្នកប្រាជ្ញរបស់យេតាទាំងអស់ទេអត់មានអ្នកប្រាជ្ញរបស់ស្រុកខ្មែរទាំងអស់ក៏អត់មានអ្នកប្រាជ្ញរបស់ពិភពលោកដែរយើងសម្លឹងទៅមើលអ្នកប្រាជ្ញពិភពលោកបន្តិចគ្រាន់តែនៅប្រទេសឥណ្ឌាមានអ្នកប្រាជ្ញតែម្នាក់ឬក៏ពីរនាក់គេធ្វើឲ្យប្រទេសគេនឹងមានសុខមានសន្តិភាពមកថោអញ្ចឹងណាដោយព្រះពុទ្ធចឹងព្រះពុទ្ធគ្រាន់តែព្រះសម្មាសម្ពុទ្ធបរមគ្រូនៅយើងបដិសន្ធិមកភ្លាមនៅប្រទេសឥណ្ឌាទាំងមូលចាប់ផ្ដើមមានការប្រែប្រួលផងចាប់ផ្ដើមមានការប្រែប្រួល
ការដែលធ្លាប់មានការបូជាយ៉ាញ់អីយ៉ាងណាយ៉ាងណៃព្រះសម្មាសម្ពុទ្ធទៅជំទាស់ព្រោះអានឹងគឺជាអំពើបាបប្រមាញ់សាសនាគេទទួលណាមិនគេមិនទទួលទេកន្លែងហ្នឹងណានៅក្នុងអវតាររបស់ព្រះវិស្ណុទាំង10ព្រះសម្មាសម្ពុទ្ធជាអវតារទី9គេដាក់បញ្ចូលគេលួចថាលួចបញ្ចូលទៅចុះជាអវតារមួយក្នុងចំណោមអវតារទាំង10របស់ព្រះវិស្ណុគឺជាអវតារដែលទៅជំទាស់ជាមួយអ្នកបូជាយ៉ាញ់គេដាក់អញ្ចឹងទៀតណាឃើញណាព្រះវិស្ណុទទួលស្គាល់ថាព្រះពុទ្ធគឺជាអវតាររបស់ខ្លួនដែលបញ្យលដែលបញ្យលមនុស្សអំពីផលអំពីកម្មអំពីកម្មផលអំពីបុណ្យបាបហើយនឹងធ្វើការប្រឆាំងចំពោះអ្នកដែលយកអាយុជីវិតសត្វទៅសម្លាប់ដើម្បីបូជាណែគេទទួលស្គាល់អាកន្លែងហ្នឹងដែលដែលមកថាអើទោះបីដាក់ថាជាអវតារក៏ដាក់ទៅវាសំខាន់គឺទៅជំទាស់កុំឲ្យពួកនោះធ្វើអាក្រក់ហ្នឹងណាដាក់អាម៉េចក៏បានណាឲ្យទៅចូលទៅដល់ក្នុងសភារបស់ប្រមាញ់សាសនាហ្នឹងបិទនៅអំពើអាក្រក់របស់សភាគេបានអញ្ចឹងចង់ដាក់អីក៏ដាក់ទៅសំខាន់ព្រះអង្គពន្យល់នៅសេចក្តីល្អទៅព្រះអង្គបានធ្វើឲ្យសង្គមឥណ្ឌាស្គាល់សុខសន្តិភាពស្គាល់ព្រះនិព្វានយើងងាកមកស្រុកយើងបន្តិចតាមពិតទៅស្រុកយើងមិនមែនអន់ទេបើយើងនិយាយអំពីចិត្តចិត្តចំនួនព្រះមកព្រះសម្មាសម្ពុទ្ធបរិនិព្វានទៅបាន2000ឆ្នាំជាងព្រះបាទជ័យវរ្ម័នទី2ព្រះអង្គទ្រង់សោយទីបង្គត់ទៅបាន1000ឆ្នាំជាងព្រះបាទសូរិយវរ្ម័នទី2សូរិយវរ្ម័នទី1ជាង1000ឆ្នាំហើយព្រះបាទសូរិយវរ្ម័នទី2ជិត1000ឆ្នាំព្រះបាទអត្យាទិត្យាវរ្ម័នទី2វអត្យាទិត្យាវរ្ម័នទី1ជាង1000ឆ្នាំព្រះបាទជ័យវរ្ម័នទី7ជិត1000ឆ្នាំឈ្មោះពនាមរបស់ក្សត្រទាំងអស់ហ្នឹងមិនអន់ទេមិនអន់ទេអន់ត្រង់ថាពួកយើងអត់ស្គាល់តែប៉ុណ្ណឹងតាណាមិនមកចង់ថាឲ្យញាតញោមទេប៉ុន្តែយើងសម្លឹងអ្នកកាន់ក្បាលមេក្រូដូចអាត្មាអញ្ចឹងហេតុអីបានគេអត់ព្យាយាមនិយាយអំពីព្រះនាមក្សត្រទាំងអស់នោះជារបស់ខ្មែរសុទ្ធសាធអត់មានលាយឡំអត់មានកូនកាត់ទេញោមបន្តិចថាអូព្រះបាទសូរិយវរ្ម័នទី2ជាអ្នកកសាងប្រាសាទអង្គរវត្តនោះកូនកាត់បន្តិចថាព្រះបាទជ័យវរ្ម័នទី2ជាអ្នកកសាងទីក្រុងអង្គរដំបូងនៅឆ្នាំ802នោះជាកូនកាត់តែថាព្រះបាទជ័យវរ្ម័នទី7ជាអ្នកកសាងប្រាសាទបាយ័នជាអ្នកពន្យល់ទឹកដីដល់ធម្មមហាសាលនឹងជាកូនកាត់នេះកាត់នោះអត់ទេគឺខ្មែរសុទ្ធសាធខ្មែរសុទ្ធសាធនៅលើទឹកដីខ្មែរនៅលើព្រំសីមាខ្មែរជាម្ចាស់ជាដូនតាយើងសុទ្ធសាធអត់មានខ្លែងខ្លាយទេហេតុអីបានអ្នកកាន់ក្បាលមេក្រូភ័ក្រច្រើនអត់និយាយគេស្គាល់ច្បាស់ព្រះបាទពំពិសាឃើញណាគេស្គាល់ច្បាស់ភរិយារបស់ព្រះបាទពំពិសាគេស្គាល់ច្បាស់បុត្ររបស់ព្រះបាទពំពិសាឃើញណាគេស្គាល់ថាអាជាសតុជាណានា
គេស្គាល់ថាព្រះបាទពុំពិសាទ្រង់គ្រងរាជនៅពីឆ្នាំណាដល់ឆ្នាំណានគរណាគេស្គាល់រាជគ្រឹះឲ្យច្បាស់គេស្គាល់វត្តចេតពន្ធឲ្យច្បាស់គេស្គាល់ថាអ្នកណាដែលកសាងវត្តចេតពន្ធគេស្គាល់ថាអ្នកណាដែលទិញដីនៅវត្តចេតពន្ធដើម្បីយកមកកសាងអ្នកកាន់ក្បាលមេក្រូអ្នកប្រាជ្ញរបស់យេតាមួយចំនួនអញ្ចឹងបានថ្មាឲ្យសួរថាចុះសួរគាត់មើលថាប្រាសាទអង្គរវត្តញាតិញោមស្គាល់ប្រាសាទអង្គរវត្តទេណាវត្តចេតពន្ធណាពួកនោះដឹងច្បាស់ថាយកមាសអនាថបិណ្ឌយកមាសទៅក្រាលយកដើម្បីទិញដីពីស្ដេចចេតអ្នកកាន់ក្បាលមេក្រូធម្មកថាធម្មចារស្រុកខ្មែរជាច្រើនដឹងរឿងហ្នឹងយកមាសទៅក្រាលទៅក្រាលក្រាលអស់មាសត្រឹមណាគឺជាបរិវេណដៃរបស់ខ្លួនត្រឹមហ្នឹងដែលទិញពីស្ដេចជេតដើម្បីបង្កើតបានជីវិតចេតពន្ធមួយគេដឹងច្បាស់អត្មានៅតែសួរថាតើប្រាសាទអង្គរវត្តដែលជារបស់យើងសុទ្ធសាធគេចំណាយលុយប្រមាណព្រះមហាក្សត្រយើងចំនួននោះចំណាយមាសប្រមាណដើម្បីកសាងបានប្រាសាទនឹងមួយសួរតើសួរអ្នកប្រាជ្ញដូនអស់អ្នកប្រាជ្ញយេតាមួយចំនួនដែលគាត់ចាត់ទុកថាអ្នកប្រាជ្ញណាញាតិញោមមើលមើលអត់ដឹងទេណាហើយចិត្តចិត្តបង្កើញោមឲ្យពីដបងខ្មុំតើនឹងប្រហែលជា300គីឡូជាងអីដល់ហើយណាចិត្តបង្កើយមិនមែនទៅដល់វត្តចេតពន្ធរាប់ពាន់គីឡូទៅណាដែលពិបាកទៅសិក្សាពិបាកទៅស្រាវជ្រាវប៉ុន្តែពួកគាត់នឹងឯងស្គាល់វត្តចេតពន្ធច្បាស់ជាងអង្គរវត្តទៅទៀតញាតិញោមសង្វេគទេចិត្តសាសខ្លួនឯងអត់ស្គាល់របស់ដែលមានតម្លៃខ្លួនឯងផ្លោះទៅស្គាល់របស់ដែលមានតម្លៃរបស់គេញាតិញោមសង្វេគទេរឿងហ្នឹងអ្ហ៎មានដែលសួរខ្លួនឯងហេតុអីបានអញនឹងឯងអត់ស្គាល់ភាសាអង្គរវត្តអន្សោះអញ្ចឹងចុះហេតុអីបានអ្នកប្រាជ្ញអញនេះអមចារ្យមិនថាអាយដលចុះហេតុអីបានអាយដលអញគាត់ស្គាល់វត្តចេតពន្ធច្បាស់ម្ល៉េះហើយគាត់នឹងវត្តចេតពន្ធនឹងវាតេតងអីនឹងគ្នាហើយវត្តចេតពន្ធនឹងបានជួយអីមកដល់ស្រុកយើងបានជួយអីមកដល់សង្គមយើងអង្គវត្តដាក់លក់យកសបុតបានលុយមកយើងវត្តចេតពន្ធមានតែអស់លុយពីយើងទៅមែនទេឃើញណាយើងគិតសារថ្មីចឹងបានមកតែឈានទៅដល់ទឹកដីអង្គរពេលណាចាប់ផ្ដើមសម្លឹងឃើញខ្មែរយើងអត់ស្គាល់តម្លៃខ្លួនឯងភ្លាមហ្មងណាបានមកព្យាយាមប្រកាសប្រកាសឲ្យញាតិញោមទៅស្រឡាញ់ផ្សាតមួយណាជញ្ជាំងណាអត់មកមិនបានអះអាងប្រកាសថាខ្លួនឯងអ្នកចេះទេតែមកចង្អល់ប៉ុណ្ណឹងមកទៅរួចត្រឹមណាមកធ្វើត្រឹមណោះទី1តាក់ទងទៅនឹងការដែលពួកគាត់មិនដែលនិយាយអំពីប្រាសាទអង្គរមិនដែលនិយាយអំពីតំបន់ប្រវត្តិសាស្ត្រខ្មែរគាត់និយាយតែស្រុកឥណ្ឌាឃើញញាតិញោមគាត់ចាំចិត្តទៅចាំចិត្តទៅឥណ្ឌាមែនទេអូឲ្យតែមានណាប្រកាសប្រកាសទៅឥណ្ឌាមានណាប្រកាសប្រកាសទៅភូមាកក់លុយមុនកក់លុយមុនគេយកលុយទៅបាត់ហើយសុំលុយប្រដឹងញោមហ្នឹងញោមទៅប្រដឹងទៅអើយដឹងប្រដឹងម៉េចទេឬគុណនួយកណាខ្លាចបាបអើទៅអារឿងបន់បាបគេសង្កត់ក្បាលជាប់នឹងអាគេបោកយើងអត់គិតថាគេបាបណាអើគេបោកយើងទៅទាំងដុំទាំងដល់អត់គិតថាបាបដល់ពេលយើងទៅរੋខុសត្រូវឲ្យប្រជាពលរដ្ឋរੋខុសត្រូវឲ្យមនុស្សដែលត្រូវបានគេបោកទៅជាបាប
ខ្ញុំបដឹងអត់បាបទេអត់ម៉ានទេសួរអត់ម៉ាឬបនបាបទេអត់ម៉ានិយាយយកមិញបជាណាមិនរត់តែនិយាយដើមលោកសិតតែបាបទេណាបាបវាចាញ់ទៅចិត្តបាបវាចាញ់ទៅចិត្តខ្ញុំអត់ម៉ាបើវងខ្ចក់និយាយរឿងបនបាបបន្តិចតែបន្តិចខ្ញុំយល់បានហ្មងបាបនឹងតែបន្តិចខ្ញុំយល់បានទេមូសវាខាំយើងវាអត់ដឹងរមាស់រមាស់យកដៃមកដាក់អញ្ចឹងមូសប៉ុណ្ណឹងដាក់បាក់ងាប់បាត់អត់បាបទេតែថាអ៊ូងាប់មូសមួយបាបអត់បាបទេណាអត់បាបទេប៉ុន្តែវាបាបបាបត្រង់ថាក្រោយវាសម្លាប់មូសហើយយកមកឃើញមូសញីថែហ្មងខឹងអាក្រោយនឹងខឹងអាឃើញណាទីអាខាំអញអើចិត្តបន្ទាប់ពីដឹងថាមូសហើយចិត្តយើងចង់សម្លាប់តែម្ដងឃើញណាបាបកើតឡើងភ្លាមប៉ុន្តែនៅពេលដែលសម្លាប់រួចហើយទាញមកអឺម្ចាស់ថ្លៃហើយទៅចំមូសស្លាប់មួយបាត់ចិត្តយើងសន្ធត់សង្វេគតែរឿងការសម្លាប់នោះទៅទៀតមានបាបមកពីណាមានតែកើតចិត្តបន់កើតចិត្តអាណិតរឿងជីវិតសត្វទៅទៀតដេកលក់មូសខំក៏វាដាយបែកទៅចំមូសមិនដឹងងាប់ប្រមាណ2 3ងាប់បាត់យើងមិនដឹងថាងាប់ផងមានបាបមកពីណាអត់ទល់តែសោះបើយើងអត់ដឹងវាអត់មានចេតនាចេតនាហាំងប៉ាប៉ាំងវាទៀមមិភិក្ខវេស្រាប់តែងើបឡើងញោមអើយបើភ្លើងក្នុងមុំលេងមូស2 3លងឆ្អែតឆ្អែតទន្លាក់ទូសាពីដៃចោតាមវាយសិនណាដាក់ជើងមុំសាថ្មីសង្កត់ឲ្យជាប់មកវាយដាក់លងផាក់ផាំងវាយខុសមូសបាទដៃទៀះចូលគ្នាផាក់ផាក់អ្នកដេកជើងដេកមិនបានទេសួរថៃនោះវាយមូសហើយវាយមូសអាតែមូសធំគុនមូសតូចមួយប៉ុន្តែខឹងខឹងមូសខាំមកមូស3ក្នុងមុំវាយចង់មកព្រឹកវាយអត់ត្រូវមើលមកចិត្តយើងបាបអស់មកយប់បាបអស់មកយប់ដោយសារតាមវាយមូសពេលដែលឃើញមូសហើយចិត្តមុំក៏ចង់សម្លាប់មូសចិត្តអាក្រក់អណ្ណាគុនមូសមួយមិនអាចបរិច្ចាគឈាមឲ្យបានមិនចង់ឲ្យបរិច្ចាគឈាមទេប៉ុន្តែចង់ឲ្យញោមយល់ពាក្យថាបនបាបឃើញខុសគ្នាទេដេកលក់ឬក៏រមាស់ខ្លួនយកដៃទៅកវេះដៃទៅក្រោយប៉ះសัตว์ស្រាប់អត់មានចេតនាទេអត់បាបទេប៉ុន្តែនៅពេលដឹងថាស្លាប់ហើយយើងបន្ថែមអឺសំតែស្លាប់ទៅហ៎ឃើញណាតែណានៅពេលដែលឃើញមូសនៅក្នុងមុំស្រាប់តែដាញ់វាយមូសមានចិត្តចង់ស្លាប់មូសបាបឃើញបុណ្យនឹងបាបវាកើតឡើងអញ្ចឹងតើអត់លំបាកទេញោមឲ្យតែចិត្តយើងទៅចិត្តយើងទៅពេលណាតែចិត្តយើងទៅដោយចេតនាមួយហាមួយណាជាចេតនាបុណ្យឬជាចេតនាបាបយើងឧទាហរណ៍អត្មាតែរឹកញយញយសាធុណាអាសាធុនោះមិនមែនប្រកបសាធុបានបុណ្យទេណាមែនទេញោមហ្នឹងហើយឲ្យទៅលឺលោថាអនុមោទនាសាធុសាធុទៅណាអត់ស្ដាប់គេច្បាស់ទេពេលខ្លះឲ្យទៅលឺអនុមោទនាឲ្យលឺស្រែរឿងអារឿងវិញចំក្រោយណាចឹងបានហេកថេននោះតាអាចារ្យគាត់កំពុងតែបងប្អូនអើយអនុមោទនាក៏ជាសាធុសាធុគាត់ងាកទៅឃើញអាចឆ្កែនៅចិត្តវិហារនោះបងប្អូនអើយតែជន់អាចឆ្កែណាសាធុដែរសាធុដែរអត់ដឹងអីទេអត់ដឹងគេថាអីទេហ្នឹងហើយយើងនឹងអីអត់ចូលចិត្តអន្តិតមួយនៅភូមិនោះវាបោះម៉ូតូទៅមកពេកវាថ្លង់ដេកមិនបានពី3ថ្ងៃមានគេមកប្រាប់នេះអន្តិតដែលតែមហមតូនៅនងឥឡូវដួលបាក់កនោះក៏នៅបាត់ហើយសាធុម៉ាសាធុនោះគឺអត់មានបានបន់ទេណាសាធុដែរប៉ុនចង់ឲ្យគេងាប់មើលមើលអឺ
អញ្ចឹងបុណ្យបាបវាកើតចាញ់ពីចិត្តយើងនេះចិត្តយើងដុសដាំបដុសនៅពូជបុណ្យពូជបាបនៅក្នុងចិត្តស្រេចស្រាប់តែម្ដងបុណ្យបាបនៅតែនេះទេអត់ទាន់នៅក្រៅទេឃើញនឹងមាត់យើងដែលធ្វើឲ្យមានបាបអត់ទាន់បានធ្វើឲ្យសោះអន្តិតដួលម៉ូតូងាប់ដោយខ្លួនឯងនោះសោះយើងនេះទទួលបាបមកដាក់ខ្លួនបានដែរហើយចុះបើកុំសាធុកកុំរមាស់មាត់ទៅសាធុកមានតែបាបស្អីញោមអើឲ្យងាប់ទៅងាប់ទៅយើងកុំទៅខ្វល់ជាមួយតែបើបានចុងទទួលយកបាបភ្លាមសាធុកគេមកប្រាប់នឹងដូចគេមកស្រែកថាអនុមោទនាទៅវាងាប់ហើយយើងក៏សាធុកសាធុនឹងសេចក្តីស្លាប់របស់គេបាបឃើញចិត្តយើងចង់ឲ្យគេស្លាប់អីបាបបិទវងខ្ចក់មកវិញបើវងខ្ចក់បនបាបនឹងដើម្បីឲ្យញាតិញោមងាយយល់កុំព្រោះតែនិយាយដើមលោកនឹងក៏បាបដែរបើលោកខុសមិនខ្មិចយើងនិយាយត្រឹមប៉ុណ្្នឹងទៅណែលោកនឹងបួសសឹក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 អត់សមជាលោកនិយាយក៏ផ្លោកក៏ផ្លែងក៏ផ្លោកក៏ផ្លែងអត់សមជាលោកនិយាយប្រមូលតលុយបងសំដែងថាមហាចរក្នុងសាសនាញោមនិយាយទៅពាក្យនឹងព្រះអង្គអ្នកនិយាយទៅព្រះអង្គអ្នកសំដែងទៅឲ្យយើងទាំងអស់គ្នាដឹងនៅពេលដែលញោមដឹងញោមឈប់គោរពពួកបុគ្គលអស់ហ្នឹងញោមហើយមិនមែនតែរឿងរាវកើតឡើងនៅពេលបច្ចុប្បន្នទេរឿងលោកខូចអញ្ចឹងនោះតាំងពីជំនាន់ព្រះហើយពួកលោកក៏បានរឿងអញ្ចឹងណាមិនមែនតែជំនាន់ហ្នឹងទេជំនាន់ព្រះក៏អញ្ចឹងដែរតែគំថាតែយើងរិះគន់ប៉ុណ្ណឹងគេជេរគេបន្តិចជើងចំនួនព្រះមេទាំងមូលអត់ຕ້ອງស្ដាប់ផងនៅភាសានៅរឿងព្រះអង្គទៅកាន់ភាសានៅព្រៃប៉ារឡៃហ៎មិនឆ្លោះគ្នាធំមកថឹកហើយនឹងវិន័យធោគេអាងតែគេមានកូនចៅច្រើនរៀងខ្លួនណាដូចលងចន្ទថាហើយនោះវិញព្រមឆ្លោះគ្នាអញ្ចឹងណាមិនឃើញទេឌួងចានីណាហ្នឹងគេអាងតែមានខ្សែរៀងខ្លួនទៅឯនោះឯងអាងឯងប្រកែកំ pleng គេបិទវិសុខចោលព្រោះឡងចន្ទថាជួលវិសុខទៅយកសំលេងទៅចាក់វិសុខឌួងចានីដល់ពេលគេឆ្លោះគ្នាគេទាស់តែងគ្នាទៅគេបិទទៅចាប់ដើមបិទគេហែកគ្នាណាមកអាមុខប្រកាសមុខរបររោស៊ីមួយតុកប្រហែល80 100ដុល្លារណាមកតុកដែលដាក់អញ្ចឹង80 100ដុល្លារហ្នឹងឲ្យបកគេបកនៅឡងចន្ទថាគេថាអញ្ចឹងកាលនៅជាមួយគ្នាគាត់ថាទេឆ្លោះគ្នាពេលណានិយាយបានទេជេរមកកាន់អ្នកនិយាយវិញយើងខំនិយាយប្រាប់ថាព្រះអង្គឯងធ្វើអញ្ចឹងខុសហើយព្រះអង្គឯងទៅទេសនាប្រមូលតែលុយនឹងក៏ខុសដែរព្រះអង្គឯងទៅតែកំ pleng មិននិយាយរឿងព្រះធម៌និយាយធម៌អាននឹងក៏ខុសដែរជេរយើងទៅទៀតប្រមាថយើងទៅទៀតជួលគេឲ្យមកចាប់យើងទៅទៀតឲ្យសពប្របបែបយ៉ាងអញ្ចឹងអត់មានបញ្ហាទេព្រោះព្រះសម្មាសម្ពុទ្ធនៅពេលដែលកសម្ពីចំនួនបានកសម្ពីរវាងធម្មកថាហើយនឹងវិន័យធោព្រះអង្គទៅនិយាយអញ្ចឹងហៅមកជជែកគ្នាណែឈប់ឆ្លោះគ្នាទៅសាវកតថាគាត់យើងនៅក្នុងពុទ្ធមណ្ឌលនៅក្នុងមណ្ឌលសាសនានេះមិនគួរចេះចេះឲ្យចេះរងាប់ឲ្យចេះទូលមានខ្លួនឯងកុំតែទូលមានអ្នកដតីខ្វះការទូលមានខ្លួនឯងទូលមានខ្លួនឯងនឹងវាជាគំរូដ៏ល្អបំផុតមុននឹងទូលមានគេទូលមានខ្លួនឯងចេះត្រឹមណាធ្វើបានត្រឹមណានិយាយត្រឹមណងទៅកាន់គេអត់ស្ដាប់ព្រះសំដែងប៉ុណ្ណឹងអត់ស្ដាប់ព្រះអង្គនឹងនិយាយម៉េចញោមឲ្យនិយាយលេងគេស្ដាប់ហើយព្រះអង្គរត់កិច្ចខ្លួនឯងមកថារត់កិច្ចចុះទៅនៅក្នុងព្រៃបាត់ទៅឃើញណាចាប់ពីដើមញាតញោមនេះភ្ញាក់ខ្លួនមុនណាញាតញោមថាអូលោកនឹងខូចហេណាលោកនឹងខូចអញឈប់ឲ្យបាយស៊ីមកហងហេទៅបានបាត់អត់ដាក់បាត់ណែមិនបាច់ដល់ស្រែកតួនចង្ហាន់លោកទេអីទេញាតញោមឈប់ដាក់បាយឈប់ដាក់បាយញយញយទៅដឹងខ្លួនមានអីឆានញោមមើល
ឈប់ដាក់បាយអញ្ចឹងរឿងដែលសំខាន់គឺញាតិញោមមកចេះដឹងផងថាលោកធ្វើអញ្ចេះមិនសមជាលោកលោកធ្វើអញ្ចោះទើបសមជាលោកសមជាអ្នកបួសសមជាបព្វជិតសមជាសមណៈញាតិញោមមើលមកស្រួលទេណាឲ្យតែញោមចេះមកត្រួសត្រាយដូច្នេះញោមនិយាយត្រឹមតែលោកធ្វើខុសបានគុណម្ចាស់ខ្ញុំកណាអាននៅក្នុងបត្រីបៃតកលេខ1ខ្ញុំកណាស្ដាប់គុណចាស់នេះស្ដាប់ធម្មចារនោះគាត់លើកឡើងថាលោកទៅទេសនាដើម្បីប្រវែងលៀបស្ការៈជាមហាចរនិយាយទៅញោមចេះនិយាយបងប្អូនគ្នាពួកនោះលេងហ៊ានប៉ុន្តែមួយរយៈហ្នឹងអ្នកកំ pleng ច្រើនលោកដែលកំ pleng ច្រើនណាត្រូវគេហៅពមាន2ដងទៀតហ่าទោះតែថ្នាក់លើបានចេះស្ដាប់យើងនេះនិយាយប៉ុណ្ណាប្រាប់តែខុសហើយមិនស្ដាប់ហើយមករឿងយើងទៀតលើយើងបាត់វងខ្យល់យើងទាញមកក្រោយវិញក្រៅតែពីគេនិយាយអំពីវត្តនឹងត្រូវបានកសាងដោយអ្នកណាហើយចំណាយលុយអស់ប្រមាណគេនិយាយអំពីនគរនឹងគ្រប់គ្រងដោយព្រះរាជាអង្គនឹងញោមហើយបើនិយាយនគរនៅស្រុកឥណ្ឌាអញ្មាសំសារភាពដោយស្មោះអញ្មានិយាយភ្នះពួកនោះទេញោមគេស្គាល់មួយនគរមួយគេស្គាល់ស្ដេចសោយរាជចង់10ចំនួនអស់100ចំនួនស្ដេចសោយរាជនគរឧទាហរណ៍នគររាជឈ្មោះមួយណាមុនព្រះបាទពំពិសាអ្នកណៃរហូតតាំងពីព្រះបាទអកកៈរាជតាំងពីមុននោះទៀតញោមយុទ្ធវិតតោកឆ្ងាយ100ចំនួនសឹងថាព្រះបាទពំពិសាទី1រហូតដល់ព្រះបាទពំពិសាទី100គេស្គាល់ទាំងអស់ពួកអ្នកទេសនាអត្មាចេះតែសម្លឹងមុខពួកនឹងហើយអត្មាចេះតែសម្លឹងមុខញាតិញោមយើងទៅទៀតអត្មាថាពួកនោះបើស្គាល់ព្រះរាជាយើងមហាក្សត្រយើងចំនួនមុនបានតែ5ចំនួនដឹងល្អប៉ុណ្ណាទេណាសំម្លេះបើស្គាល់បានព្រះបាទជ័យវរ្ម័នទី2អត្មារំលឹកព្រះបាទសូរ្យវរ្ម័នទី2ព្រះបាទអត្ឆាទុច្ឆាវរ្ម័នព្រះបាទជ័យវរ្ម័នទី7ទី8អាត្មាឧទ្ធរអញ្ចឹងណាហាសាវរ្ម័នអីចឹងដល់បានតែ5ប៉ុណ្ណឹងចុះមិនដឹងជាគាត់ឲ្យតម្លៃប៉ុណ្ណាព្រះអង្គបានលះបង់ជីវិតគេហៅពលីក្នុងមួយជីវិតរបស់ព្រះអង្គធ្វើតែរឿងសម្រាប់ប្រទេសជាតិយើងសុទ្ធសាធធ្វើតែរឿងសម្រាប់សង្គមយើងញាតិញោមឲ្យរងថ្ងៃយើងដឹងតរោអតិធិធឆ្អឹងព្រះអង្គនៅកន្លែងណាឃើញប៉ុន្តែអាត្មាថាអ្នកប្រាជ្ញរបស់យេតាបើអាត្មាជាអ្នកប្រាជ្ញរបស់យេតាវិញថាពួកយេតាតរោឆ្អឹងដំនោះក្រែងលោកឃើញបើទោះជាឃើញឆ្អឹងឧទ្ធរជាឆ្អឹងសត្វឆ្កែក៏ដោយឃើញនៅតំបន់គោបើញាតិញោមចង់ទូលអាត្មាបបួលដល់ទូលថាបានអាត្មាបបួលដល់ទូលទោះបីយ៉ាងណាក៏ជាឆ្អឹងឆ្កែនៅស្រុកយើងណាវាជាឆ្អឹងឆ្កែនៅតំបន់អង្គរណាបើជាឆ្អឹងឆ្កែហ្នឹងញាតិញោមហើយតែ1000ឆ្នាំណាសម័យអង្គរតែ1000ឆ្នាំណាប៉ុន្តែបតុយទៅវិញសម័យព្រះ2000ឆ្នាំជាងគេមានល្បីថាព្រះអរហន្តមួយអង្គគេមើលក្នុងកាបរិនិព្វាននៅម្ដុំព្រៃហេមពាននោះអ្នកប្រាជ្ញយេតាយើងគឺជិះយន្តហោះទៅនាំយេតាមកចំពោះទៅទៀតគេដល់រោឆ្អឹងដឹងប៉ះឆ្អឹងសัตว์អីឯងដឹងថាឆ្អឹងឆ្កែឆ្អឹងឆ្មាឆ្អឹងអីទេមិនដឹងទេបានឆ្អឹងមកពីណាតូចក្នុងខ្ញុំម្ដងទូលអគ្រុអគ្រាកពេញស្រុកខ្មែរញាតិញោមមើលអញ្ញាយល់អត់បានពួកគាត់ហ្មងណាយល់អត់បានទេញោមអញ្ញាសួរអញ្ចេះថា
តើបើថាជាព្រះថាឆ្អឹងនឹងឆ្អឹងព្រះអរហន្តទៅចុះតើគាត់បានធ្វើគុណអីបន្តិចមកលើស្រុកយើងដែរអស់មកសួរអញ្ចឹងវិញតើគាត់បានទាញដុំថ្មពីភ្នំកលែនមកដាក់នឹងតំបន់អង្គរមកដុំអត់នោះតែអត់វាអត់ហើយមានតម្ពល់ទុកដល់យើងនឹងខំទៅស្រាវជ្រាវរੋទៀតគេជាជនជាតិឥណ្ឌាគេមិននឹងខ្វល់រੋផងហើយយើងណាធ្វើឯងនោះនៅស្នេហាប្រទេសឥណ្ឌាណាធ្វើឯងនោះនៅស្លាញ់ជាតិឥណ្ឌាណាណាវាខុសរឿងតងស្រងញោមណាបន្ថែមរឿងនឹងទៅទៀតញោមមើលអត្មាថាបើអត្មាជាអ្នកប្រាជ្ញរបស់យេតាវិញណាអត្មាព្យាយាមឆ្នៃព្យាយាមកែឆ្នៃនៅអវ័យដែលយើងអាចធ្វើទៅបានដោយនាំនៅទ្រព្យសម្បត្តិពីស្រុកគេមកដាក់ស្រុកយើងឃើញណានាំនៅរតនៈសម្បត្តិពីស្រុកគេចូលមកស្រុកយើងអង្គុយគិតណាមកយប់ហ៎យេតាគាត់ស្រឡាញ់ខ្ញុំយេតាគាត់ចូលចិត្តខ្ញុំដូច្នេះខ្ញុំនឹងខំជួយសង្គមនេះខ្ញុំនឹងខំជួយប្រទេសនេះឲ្យពួកគាត់រស់នៅសុខស្រួលឲ្យពួកគាត់រស់នៅឲ្យសម្បូរសบายមិនបាច់ខំប្រឹងខ្លាំងក៏រស់បានណាណាដូច្នេះហើយត្រូវប្រើវិធីសាស្ត្រណាឲ្យគេមកយកលុយពីក្រៅមកដាក់ស្រុកយើងឲ្យច្រើនដើម្បីជែកយេតាយើងយើងឧទាហរណ៍អញ្ចឹងធ្វើឲ្យសេដ្ឋកិច្ចយើងឲ្យលឿនឲ្យខ្លាំងជាងគេប៉ុន្តែពួកគាត់បានគិតអញ្ចឹងណាគាត់គិតថាអញធ្វើម៉េចយកលុយពីយេនេះអញធ្វើម៉េចយកលុយពីតានោះបានទៅឲ្យគេនៅស្រុកនោះវិញមើលវាបន្ទុយអ្នកប្រាជ្ញស្រុកយើងមកគួរណាស់ទៅរោគយកអារបស់ដែលមានតម្លៃពីស្រុកគេឲ្យដាក់ស្រុកយើងឲ្យបានច្រើនតែបានចង់បែរជាយករបស់ដែលមានតម្លៃពីស្រុកយើងហ្នឹងឯងទៅឲ្យស្រុកគេវិញញាតិញោមអាត្មាបច្ចៈកន្លែងហ្នឹងញាតិញោមនឹងសោកស្ដាយណាពេលដែលអាត្មាបច្ចៈកន្លែងហ្នឹងញាតិញោមសោកស្ដាយមិនខានទេអាត្មាក៏ស្ដាយអាត្មារំលឹកទៅក្រោយបន្តិចនៅសតវត្សទី12នៅចុងសតវត្សទី12ញោមហើយសម័យអង្គរព្រះបាទជ័យវរ្ម័នទី7ព្រះអង្គខំយកជីវិតទៅលះបង់ទី1វាយយកនគរមកវិញដោយចាមលុកលុយនៅឆ្នាំ1177ញាតិញោមចាំទៅឆ្នាំ1177ចាមវាយដាច់ទីក្រុងអង្គរញាតិញោមវាទៅម្កលនេះបានឃើញរូបចម្លាក់ជញ្ជាំងនឹងឲ្យអាត្មាបានចង្អុលប្រាប់ទួបចាមដែលវាយឈ្នះយើងហើយទួបយើងដែលវាយឈ្នះចាមនៅនឹងជញ្ជាំងមួយជ្រុងម្នាក់ហ្នឹងគឺនៅផ្សារបាយ័នហ្នឹងគាត់ណាព្រះអង្គទាំងបពាក់បរោះខំការពារទី1លើកទួបមកវាយយកវិញដើម្បីយកទឹកដៃខ្លួនឯងមកវិញទី2វាយបរិយក្រោយពីវាយបរិយទឹកដៃបានហើយកសាងនៅផ្សារជាច្រើនមានផ្សារបាយ័នជាដើមធំជាងគេហើយខំឆ្នៃដុំថ្មនឹងឯងឲ្យទៅជារបស់ដែលមានតម្លៃឧទាហរណ៍ដូចដុំថ្មឆ្លាក់ទៅជារូបនាគឆ្លាក់ទៅជារូបតឆ្លាក់ទៅជារូបចម្លាក់កាកោសមុទ្រទឹកដោះដែលញាតិញោមមើលឃើញថាទាញព្រាត់នោះណាឆ្លាក់ទៅរូបនឹងមួយរូបនឹងតម្លៃមិនអាចកាត់ថ្លៃបានទេណាដុំថ្មប្រទេសណាក៏មានថ្មភ្នំដែរមែនទេនៅប្រទេសណាក៏គេមានភ្នំដែរប៉ុន្តែដូនតាយើងចេះឆ្នៃថ្មភ្នំនឹងឯងទៅជាវត្ថុមានតម្លៃមិនអាចកាត់ថ្លៃបានក្រោយសម័យអង្គរបន្តិចញោមហើយនៅពេលដែលយើងចាប់ផ្ដើមធ្លាក់ឥទ្ធិពលទៅពួកសៀមពួកសយាមនឹងឯងវាបះបោ
បះបោហើយវាចាប់ផ្ដើមបដាច់ខ្លួនទៅជាប្រទេសមួយដែលមានភាពអឯករាជ្យដោយខ្លួនឯងវាឈប់បញ្ជូនសួយសារក៏វាចូលមកវាយដាច់ទីក្រុងអង្គរមុននឹងវាយដាច់វាប្រើល្បិចវាថាមេទ័ពវាពីរនាក់កបត់ហើយវាប្រកាសថាអ្នកណាចាប់មេទ័ពនឹងបាននឹងឲ្យរង្វាន់ចេញខ្មែរយើងនឹងទទួលមេទ័ពពីរនឹងឯងចូលក្នុងទីក្រុងអង្គរដល់ពេលទទួលចូលពេលយប់ឡើងបើកទ្វារឲ្យគេប្រហែលថ្ងៃក្រោយវាយដាច់ហ៎ទោះបែកដាច់ប៉ុណ្ណឹងហើយណាយើងនៅនោះប្រហែលណាងើបដល់សល់តែដង្ហើមចុងក្រោយលើដល់លំពេងបុកគេពឹងដាច់ខ្យល់ខ្លួនឯងម៉ាត់ក៏មានដែរញោមបុកសត្រូវលើលំពេងសឹងលើអត់ចង់រួចលើចាក់គេបានមុតតន្តិចដាច់ខ្យល់ម៉ាត់ណាដូនតាយើងការពាររហូតដល់ដង្ហើមចុងក្រោយមិនអោយសត្រូវយកអ្វីបន្តិចពីស្រុកយើងបានទេណារបស់មានតម្លៃពេលដែលគេវាយដាច់អញ្ចឹងឆ្នាំនឹងឯងអ្នកអង្គរអ្នកស្រុកម៉ាណាងាប់200,000អ្នកត្រូវបានពួកសយាមនឹងសម្លាប់ទេរក់តូចច្រកបាវបោះចូលក្រុមជើងដំរីមនុស្សអត់ហ៊ានជន់តែដល់ពេលច្រកបាវបោះទៅវាដើរជន់សរុបមនុស្សស្លាប់ទាំងក្មេងទាំងចាស់200,000អ្នក200,000អ្នកចាប់អ្នកប្រាជ្ញយកកបួនយកតម្រាសង្គ្រាមវិច័យយកតម្រាវិច័យសង្គ្រាមទៅស្រុកគេអស់លែងឃើញសៀមចាប់ដើមខ្លាំងមកពេលនោះមកដោយសារគេបានកបួនសឹកកបួនអីពីយើងទៅច្រើនគេរៀនសូត្រច្រើនបើសិនណាកំតែយើងវាយចាញ់គេបើកំតែដូនតាយើងបាត់បង់ជីវិតណាមិនអោយអ្នកណាយកអីបានពីតំបន់នឹងទៅទាល់តែសោះកំថាឡើយតមាសតង្ដុំដល់តែរូបចម្លាក់មួយដែលតូចនៅនោះក៏មិនអោយយកទៅដែរការពៀងងប់ចោលអ្នកញោមមើលតើគាត់ស្រឡាញ់ប្រទេសជាតិគាត់ស្រឡាញ់របស់ដែលមានតម្លៃរបស់យើងប៉ុណ្ណាដូនតាយើងខំប្រឹងដើម្បីណាណាគាត់ងប់បាត់ទៅរបស់នឹងវាសល់មកដល់យើងប្រឹងដើម្បីយើងដើម្បីកូនចៅចំនួនក្រោយអ្នកញោមមើលកូនចៅចំនួនក្រោយបន់គាត់គឺចំនួនយើងនេះធម្មចារក៏ដោយធម្មចារមួយចំនួនធំទៅធម្មកថាក៏ដោយធម្មកថាមួយចំនួនធំទៅកាន់ក្បាលមេក្រូបើវជុពេលណាប្រកាសប្រមូលមាសហេតោស្រុកព្រះឃើញណាមាសដែលដូនតាយកជីវិតទៅការពារទុកឲ្យយើងមើលពេជ្រដែលដូនតាយកជីវិតមកការពារទុកឲ្យយើងមើលដ៏មានតម្លៃណាបែជាពួកគាត់ប្រកាសប្រមូលទៅសឹងរាល់ថ្ងៃយកទៅដាក់ស្រុកគេយកទាំងមាសយកទាំងពេជ្រយកទាំងប្រាក់ប្រមូលទៅដាក់ស្រុកគេរហូតញោមឯងអត់មកថាបើពួកគាត់ប្រមូលដាក់ត្រឹមស្រុកយើងវាអត់អីទេយ៉ាងហោចណាស់មាសនឹងវានៅក្នុងទឹកដីយើងដោះដូរគ្នាទៅវិញទៅមកបានរោគមានបានពេលណាទៅទិញយកមកតម្កល់ទុកក្នុងសារមន្ទីរឲ្យវិញបានទាំងអស់ប៉ុន្តែចុះទៅដល់ស្រុកគេយើងសួរទៅយកវិញបានទេយកអត់បានទេអញមកអត់ហ៊ានថាកូនចៅដូនកូនចៅរបស់ដូនតាយើងចូលមកសៀតទេដែលយកមាសទៅស្រុកគេអត់ហ៊ានថាអញ្ចឹងទេខ្លាចគេខឹងអញ្ចឹងសុំមិនថាអញ្ចឹងទេសុំមិនថាចូលមកសៀតយកតែមាសឲ្យគេមកថាអញ្ចឹងទេញាតិញោមពិចារណាសាថ្មីគាត់មិនខំរកវិធីសាស្ត្រដើម្បីប្រមូលមាសមកស្រុកយើងទេបែរជាប្រមូលរបស់ដូនតាយើងបន្សល់ទុកពី1000ឆ្នាំជាងមកយកទៅឲ្យគេញោមសោកស្ដាយទេមើលបាត់បង់របស់មានតម្លៃយ៉ាងសោកស្ដាយទេអាគេវាយដាច់យកទៅដោយខ្លួនគេហ្នឹងវារឿងមួយទៅហើយថាយើងវាតុបមិនឈ្នះនឹងគេសម័យនោះយើងធ្វើសង្គ្រាមចាញ់គេគេយកទៅយើងធ្វើម៉េចឥឡូវ
បើយើងដេកនៅតែតហើមចុងក្រោយមើលដេកបើកភ្នែកមើលរបួសហ่าដេកបើកភ្នែកមើលគេលើករូបចម្លាក់ទៅដេកបើកភ្នែកមើលគេប្រមូលមាសប្រមូលពេជ្រទៅយករតនៈសម្បត្តិទៅបានត្រឹមតែសម្លឹងមើលហូរទឹកភ្នែកហ่าពួកងប់ទៅវាយគេវាមិនរួចចាឡៅយើងនេះដែលមានកម្លាំងមានអីបែជាបបូលមាសយកឲ្យគេដៃពីរទៅទៀតនោះឲ្យដៃពីរទៅទៀតអាត្មាធ្វើវងកញ្ចក់បន្តិចកន្លែងហ្នឹងគេយកទៅឲ្យឲ្យណាណាឲ្យឆ្អឹងព្រះអង្គព្រះសម្មាសម្ពុទ្ធនឹងការនៅជាមនុស្សនេះដូចម៉ាយអញ្ចឹងព្រះអង្គជាស្ដេចសបូរមាសសបូរប្រាក់ចុះចាញ់ពីនគរមនុស្សក្រុមដើមឈើនេះស្រួលណាអង្ការនៅនគរជាស្ដេចអត់មានអ្នកណាហ៊ាននេះមុខមាត់ដូចយើងខ្មៅខ្មៅដូចញោមដូចអាត្មាទៅចូលគាត់ស្ដេចមិនបានទេចូលដល់ខ្លងទ្វារគេកាក់សុំតបលតបលបានផុតពីក្រុងទ្វារសេនាអាមាតកាក់មិនចេះតិចសាស្របទៅខ្ជិលហ្មងចូលអត់ដល់ចុះពីនគរមកបួសមកនៅក្រុមដើមឈើភ្លាមញោមណាចង់មកជួបពេលណាក៏បានដែរ24ម៉ោងមកត្រាក់ត្រាក់ត្រាក់ឃើញនៅក្រុមដើមស្វាយថ្វាយអង្គមសួរនាំញោមទៅវិញបាត់ទៅអ្នកផ្សេងចូលមក45ឆ្នាំណាចូលទៅជួបក៏បានដែរហើយព្រះអង្គអត់មានមាសមានកាក់នៅក្នុងខ្លួនទេណាហាមសាវៈមកឲ្យចាយមាសប្រាក់ទៀតញាតញោមរាសាសិល8ក៏ព្រះអង្គមកឲ្យត្រេកអរត្រេកអរនឹងប្រាក់ទៀតណាចិត្តរូបរាជតៈនោះស្រាប់តែពួកធម្មអាចារ្យមួយចំនួនធម្មកថាមួយចំនួនដែលញោមចាត់ទុកថាជាអ្នកប្រាជ្ញនោះណាយកឆ្អឹងឲ្យយកមាសនឹងទៅឲ្យឆ្អឹងឆ្អឹងព្រះចឹងបានស្មានថាឲ្យគិតអត់ទាន់ណាព្រះអង្គនៅរស់តថាគាត់នៅរស់ថាមិនឲ្យចាយទេកុំយកមកសោះអានោះអានោះអាលិបស្ការៈនោះតថាគាត់បិទខ្លួនឯងហើយនឹងបិទសាវៈតបិនបាទបានហើយឆានចង្ហាន់ដល់បិនបាទបានហើយសັບតែសល់ឆ្អឹងគឺយកមាសមកបច្ចុកយកមាសមកបច្ចុកយកមាសមកបច្ចុកចឹងបានមកតែងបដឺអោយអត់មកថាទេណាតដល់គេយកមាសហើយគឺខ្លាចព្រះអង្គអត់យកខ្លាចឆ្អឹងអត់យកដាក់អញ្ចែអោញាតញោមណាចូលជៀនចូលខ្សែកចូលអីចូលមកទៅចូលសិក្សាទៅណាអោទៅហើយគេថាណាបបពេតសរៃឬកធាតដល់ចម្រើនហើយណារីយើងខ្ញុំទាំងឡាយបានយកនៅគ្រឿងស្ការៈមកបូជាមានមាសមានខ្សែកមានតម្រងអីគេរៀបរាប់ឆ្អឹងស្រីឬកធាតនឹងឆ្អឹងអង្ការនៅរស់អត់ទាំងចាយផងនៅរស់ចាយកើតអត់ទាំងចាយផងហើយសល់ឆ្អឹងនេះមើលចេះយកមកបញ្ញោចបញ្ញត្តិក្នុងវិន័យទៀតណាថាមិនអស់ចាយទេមិនអស់កាន់ត្រាបាត់ទៅទៀតបានមកថាអានឹងមកថាពួកនឹងដូចទេវទត់អញ្ចឹងពួកនយោទៅដូចទេវទត់អានមកថាអញ្ចឹងធន់ណាព្រោះព្រះអង្គកាលនៅរស់អត់ចាយដល់ងាប់ទៅអត់មានអីនិយាយជាមួយពួកនោះបានពួកនោះយោទៅធ្វើបាត់តពោថាបបិទសរីរឬកធាតដល់ចម្រើនហើយរីមាសទាំងឡាយនេះអញ្ចឹងណាប៉ុន្តែនៅបិទណាណាអង្គនៅរស់ហើយអត់ឲ្យចាយមាសឥឡូវសោះឆ្អឹងអញុកអោយមកថាម៉េចអញឥឡូវនេះណាទៅតើអញ្ចឹងវាត្រូវតែនៃអញ្ចឹងនៅរស់និយាយបានខំបញ្ញត្តិវិន័យបញ្ញត្តិសិក្ខាបទដល់ពេលសល់តែឆ្អឹងអញុកមាសអោយចាំមើលអញើបមកបញ្ញត្តិអាបាត់ទៀតអត់នៃគេអញ្ចឹងអង្ការនៅរស់ព្រះអង្គបញ្ញត្តិសិក្ខាបទវិន័យទុកមកកណោអត់គោរពទៅធ្វើអញ្ចឹងនឹងអានឹងស្មានថាវងកញ្ចក់ខាងក្រៅដែលឲ្យញាតញោមគិតនៅពេលដែលយើងគិតអំពីអ្វីដែលជារបស់មានតម្លៃរបស់យើងនៅតំបន់កោណានៅសល់តិចតួចស្មានថាសល់តិចតួចណាអ្នកកាន់ក្បាលមេក្រូនេះអត់ព្រមជួយនិយាយជួយបញ្យល់ឲ្យញាតញោមយល់ណារួចហើយទៅនិយាយតែពីរឿងគេអាម៉ាចង់សរុបចំណុចទី1មើលមកសិនចង់សរុបចំណុចទី1ឲ្យញាតញោមងាយយល់ទី1អាម៉ាបានរំលឹក
្រះនាមក្សត្រនៅស្រុកព្រះរំលឹកអង្គរចំណាយចំងាយរយៈរយៈប៉ុណ្ណឹងណាញាតិញោមមើលដូចគ្នាចាំមើលថាសរុបចូលគ្នាព្រះបាទពំពិសាសោយរាជនៅឆ្នាំណាឆ្នាំណាឆ្នាំណាគេដឹងនគរឈ្មោះអីគេដឹងពីនគរនេះទៅនគរនោះក៏គេដឹងប្រវែងដូចគ្នាណាហើយចំណាយកសាងប្រមាណវត្តចេតពន្ធវត្តអីគេដឹងណាណាអ្នកកសាងគេដឹងគេទិញណាអ្នកទិញគេដឹងទាំងអស់ញាតិញោមមើលអង្គរវត្តកសាងដូចគ្នាញាតិញោមអាចថាឲ្យលោកនឹងទេអីទៅពីស្រុកខ្មែរអញ្ចឹងគេធ្លាប់មានអ្នកថាអញ្ចឹងហើយចុះបានថ្មខ្មែរអត់ទៅទេណាញោមដូចថ្មធ្លាប់ថាថ្មអ្នករៀនលឹះលប់ពីស្រុកឥណ្ឌាអមអាចារ្យដឹងចាប់ដើមរៀនដំបូងប្រែកពីមកធម៌បတ်កថាប្រមាណ5 4ភាគ8ភាគអីណាមិនទាល់ហើយនឹងវិសុទ្ធមៈតាមលំដាប់ប្រែនៅស្រុកឥណ្ឌាទាំងអស់អត្មាតែនិយាយថា110ក្បាលបត្រៃបៃដកអត់មានមួយបទទេដែលនិយាយពីស្រុកខ្មែរប៉ុន្តែពេលទេសនាបែរថានិយាយពីស្រុកខ្មែរច្រើនជាងស្រុកព្រះគេខ្លះគេឆ្ងល់អញ្ចឹងម៉េចចុះព្រោះស្រុកខ្មែរជាស្រុករបស់អាត្មាជាស្រុករបស់យើងអ្នកគ្នាដូនយេតាដែលកំពុងស្ដាប់នឹងសិតតែជាខ្មែរអញ្ចឹងបានថាតែងបរុញគួតពួកអ្នកទេសនាភិកច្រើនថាតើតើនៅគ្នាវិច្ចវិច្ចទៅនៅស្រុកព្រះតើអស់តើអ្នកដែលស្ដែងស្រុកព្រះហ្នឹងតើអស់តើទុកនៅស្រុកខ្មែរសល់ប្រមាណថានិយាយទៅគាត់យល់បានប៉ុណ្ណាយល់ប៉ុណ្ណឹងអត់ណាធ្លាប់បរុញរុញគួតពួកហ្នឹងគេដឹងថាប្រាសាទគេដឹងថាវត្តចេតពន្ធកសាងអស់ប្រមាណដឹងថាគោវត្តកសាងអស់ប្រមាណទេអត់ដឹងទេគេដឹងថានគររាជក្រឹត្យក្រមរាជដោយព្រះបាទពំពិសាដឹងថាអង្គវត្តអង្គណាជាអ្នកកសាងទេអត់ដឹងទេអត់ដឹងទេសួរពួកថាសួរញោមអត់ដឹងដែរឡើយនេះអត់ថាសួរសាក់លេងលេងមើលកំទាន់ភ័យថាមិនស្ដាយអោយទេតោះអ្នកណាកសាងផ្សារអង្គវត្តអត់ដឹងមែនទេឃើញណាហើយស្គាល់ណាណាក្រុងរាជនៅវត្តចេតពន្ធអត់ណាណាកសាងវត្តចេតពន្ធអត់ពីណាកសាងវត្តចេតពន្ធអាចារ្យស្គាល់ប៉ុន្តែគាត់ហ៊ានមាត់ណឹងហើយញោមវត្តចេតពន្ធណាអ្នកកាន់ក្បាលមេក្រូស្គាល់ទាំងអស់គ្នានគររាជគ្រឹះព្រះរាជាកអ្នកក្រុងរាជនៅទីនោះស្គាល់ទាំងអស់គ្នានគរកបិលអភ័សអ្នកដែលកាន់ក្បាលមេគ្រូតែងទេសនាឲ្យញាតិញោមស្ដាប់ស្គាល់ទាំងអស់គ្នាមានព្រះរាជាអង្គណាអង្គណាអង្គណាហើយមានក្សត្រទាំងប្រមាណនៅនោះរាប់ទាំងព្រះហនន់រាប់ទាំងព្រះអនុរុទ្ធមហានាមស្អីស្អីនៅនោះដឹងទាំងអស់ទេវទត្តក៏នៅនោះដែរសពពុទ្ធក៏នៅនោះដែរនៅកបិលអភ័សណាមានព្រះបាទសទោទនីជាព្រះមហាក្សត្រធំនៅទីនោះគេសិតតែស្គាល់តែហេតុអីបានគេមិនព្យាយាមស្គាល់អំពីអង្គរគេព្រមគិតថាអង្គរនឹងអត់មានតម្លៃដល់វត្តនឹងអីនោះគិតថាទីក្រុងអង្គរនឹងអត់មានតម្លៃដល់វត្តចេតពន្ធឬក៏ដល់នគររាជគ្រឹះក្បាលអភ័សហ្មងបើពួកអ្នកនិយាយមេក្រូអញ្ចឹងភិកចានព្យាយាមនិយាយអញ្ចឹងដែលអាត្មាចាប់ផ្ដើមមកអាត្មាថាបដោះគំនិតឲ្យញាតិញោមស្រឡាញ់ទីក្រុងអង្គរឲ្យស្រឡាញ់របស់ដែលយើងមានញាតិញោមដឹងថាមកដល់ថ្ងៃហ្នឹងដុំថ្មអង្គរមានអាយុកាលប្រមាណអត់ណាជិត1000ឆ្នាំជិត1000ឆ្នាំញាតិញោមអាត្មាមិនដឹងថាញាតិញោមរាប់ចាញ់ណាឆ្នាំ1000 113
13ដុំថ្មអង្គរឆ្នាំ1113ឥឡូវដល់ឆ្នាំ2020ឃើញ1000ឆ្នាំគៀកគៀក1000ឆ្នាំចន្លោះ1000ឆ្នាំដុំថ្មដែលមានអាយុកាល1000ឆ្នាំហើយញោមទៅមើលឃើញដុំថ្មតែបើញោមមើលឲ្យស៊ីចម្រើរស់រវើករស់រវើកអត់មកមិនដែលមើលឃើញដុំថ្មទេញោមនិយាយអស់មិនដែលមើលឃើញដុំថ្មពីដំបូងអត់មកចេះឆ្ងល់ហេតុអីបានពួកអឺរ៉ុបនឹងឯងវាទៅមើលលបាំណាលបាំគេរួមណាវាចេះតែហូរទឹកភ្នែកអត់ពេលឈុតកំសត់នឹងលបាំនឹងមានណាគេនិយាយគេគ្រាន់តែកាយវិការអាកាយវិការគេទៅមកអត់ទន់លវន់លវត់លវើនឹងណាតែមើលឲ្យវាយំណាតែមើលឲ្យហូរទឹកភ្នែកអត់មកឆ្ងល់អត់ថាអត់ចេះមើលអង្ការនៅតូចតូចនឹងយើងអត់ចេះមើលតែគេមើលទៅវាយំដោយសារគេមើលយល់គេដឹងថាអាកលែងនឹងកំស្បែកបាក់អាកលែងនឹងព្រាត់ប្រាស់អាកលែងនឹងស្នេហាកលែងនឹងកំ plo កំ plain គេមើលយំផងគេសើចផងតែកាយវិការទេតែចំណេះដឹងណាចំណេះដឹងនឹងឯងមើលយល់ចំណេះដឹងរបស់មនុស្សនឹងមើលដុំថ្មនឹងឯងវាបានទៅជាដុំថ្មណាវាទៅជាសកម្មភាពគ្រប់បែបយ៉ាងព្រោះនៅក្នុងភាសានឹងវាសិតតែចម្លាក់គេសួរថាគេឆ្លាក់អីឆ្លាក់លើសាទនឹងឆ្លាក់អីបើញាតញោមអត់បានចាប់អារម្មណ៍អត់បានសិក្សាអត់បានស្វែងយល់ពីរបស់នឹងមានអោយតម្លៃណាតាមពិតរូបចម្លាក់នឹងល្អសឹងអីនឹងល្អល្អមែនទែនរហូតមានរឿងខ្លះមួយចិញ្ចៀងអ្នកដែលដបងខ្មុំអ្នកដបងខ្មុំយើងទៅថ្ងៃមុនណាទៅឈោស្ដាប់នឹងញោមបងឃើញកន្លែងមកនិយាយពីឋាននឹង3ណាស់មកទៅបង្ហោះនោះឋានទាំង3នៅនោះមួយចិញ្ចៀង60ម៉ែត្រ60ម៉ែត្រនិយាយអំពីកម្មចុងចុងចុងសាច់រឿងថានិយាយតែពីកម្ម2ទេអ្នកដែលប្រឡប់ភ្នែកអញ្ជីងហើយអ្នកដែលយកកូនចាញ់វីដេអូនោះថាកាត់បង្ហោះហើយហើយញាតញោមដែលទៅឈោចាំស្ដាប់មកទៀតត្រាននោះថាចង្អល់នេះអារូបដែលរូបគេព្រោះរូបវាដល់ក្នុងវីដេអូនោះមើលឃើញច្បាស់អ្នកដែលប្រឡប់ភ្នែកអញ្ជីងគេគេឆ្លាក់នៅក្នុងប្រាសាទអង្គរវត្តណានៅចិញ្ចៀងខាងត្បូងខាងកើតហ្នឹងគេចងដៃសងខាងឈួរឡើងលើអញ្ចឹងគេចងកកហ្នឹងឡើងលើអញ្ចឹងគេចងបៃប្រឡោះឡើងលើជើងគេភយងទៅក្រោមគេយកកូនជីងអាកូនជីងដុំធំធំហ្នឹងណាគេយកមកតាក់កជើងនេះឈួរចុះក្រោមហ្នឹងហ្នឹងវីដេអូហ្នឹងឃើញវីដេអូហ្នឹងឃើញអាកន្លែងហ្នឹងឯងមកចេះសួរថាតើ1គីឡូប្រហែលខាំខ្មែរយើងរងងាយពិតប្រកប1គីឡូប្រហែលខាំអាត្មាសួរអញ្ចាអត់ទាន់ដឹងផលចេះតែខំបន្លប់គេបានគ្រប់បែបយ៉ាងណែអត់តែអត់ទាន់ដឹងផលញៀននឹងធ្វើបាបណាមាន2កូនជីងមាន3កូនជីងមាន4កូនជីងអាមនុស្សទាំងហែគ្នាណានឹងឲ្យឃើញណាកូនជីងនឹងវាធ្ងន់ហើយដែកសុតអានោះណាហើយបើសិនណាយើងកុហកគេតិចតិចវាមាន2កូនជីងទៅអាកុហកគេរៀងច្រើន3 4 5ទៅអញ្ចឹងអា1គីឡូ1គីឡូ9ខាំណាគេដាក់តែ2កូនជីងឯងបើសិន1គីឡូ8ខាំគេដាក់3កូនជីងហើយយើងកុហកគេកាន់តែខ្លាំង1គីឡូ7ខាំអីគេដាក់4កូនជីងហើយកូនជីងកាន់តែច្រើនវាកាន់តែធ្ងន់វាកាន់តែរឹតកនេះហើយគេដំពលាក់ចូលលងសុះខ្លួនចេះឃើញគេកំពុងដំនៅឋាននរកនៅក្នុងដូនតាយើងបានឆ្លាក់លឹងឆ្អែតនៅនឹងហើយលមមតែយើងឃើញហើយស្ខំប្រឹងកុហកគេទៀតរាល់ថ្ងៃអត្មាចេះតែសួរម៉ាមិនដែលមានចម្លើយទេអត្មាចេះសួរញោមថាមួយគីឡូប៉ុន្មានខាំ
ខ្ញុំគាត់ខំឆ្លើយដោយបន្លប់ខ្លួនឯងមួយចំនួនគាត់ថា10ខាំអ្នកលក់ក៏គាត់ថា10ខាំអ្នកទិញក៏គាត់ថា10ខាំពេលដែលយើងទិញបានមានអញ្ជើញខ្លួនឯងយកមកថ្លឹងទៅគីឡូគាត់10ខាំគីឡូយើងតែ8ខាំអីទេគីឡូយើង8ខាំគីឡូគាត់10ខាំដូច្នេះខ្មែរយើងគ្មានទេអាមួយគីឡូ10ខាំនោះបើមានក៏តិចតួចដែររងាយហ្នឹងអញ្ចឹងអត់ថាម៉េចទេញោមក៏ហក់ទៅញោមប្រឡប់ទៅជាកម្មរបស់ញោមទេចាំមើលទៅសោយទុកដល់នោះហើយផុតពីអាកូនជីងនឹងឯងគឺអ្នកដែលយកកូនចាញ់ជួបគ្នាហ្នឹងវីដេអូខាងចុងបងផែងើបទៅមើលបាត់មិញទៅមើលវីដេអូហ្នឹងនៅខាងចុងហ្នឹងគឺគេកលែងដែលយកគេបលូតកូនចាញ់ដោយមានពួកនារីយបាលហ្នឹង2នាក់ចាប់ធៀងដៃឡើងលើមិនចេះមកហើយម្នាក់នោះចាប់លើកជើងទៅលើស្ត្រីដែលមានពោះធំណាហើយម្នាក់ទៀតយកជើងធាក់ពោះធាក់ពីទ្រូងចេះបច្ចាញ់ទៅក្រោមធាក់ណាហើយដូចស្រែកចាចាចនៅនោះដូចជ្រូកគេអាកអញ្ចឹងដូចស្រែកចាចាចនៅក្នុងជញ្ជាំងប្រាសាទហ្នឹងយើងមើលឃើញតែដុំថ្មតែអាថ្មពេលដល់មើលគឺខ្ញុំតោះញញុំនិយាយអួតបន្តិចណាឃើញគេធ្វើទរណកម្មឃើញការឈឺចាប់របស់អ្នកដែលកុហកគេឃើញការឈឺចាប់របស់អ្នកដែលសម្លាប់កូនអ្នកដែលសម្លាប់កូនដែលយើងនិយាយថាទៅយកកូនចាញ់ណានឹងជាស្អីគេជាធៀបតកម្ដាយឪពុកខ្លួនឯងនឹងជាធៀបតកសម្លាប់កូនខ្លួនឯងអត់មានរញើតដៃទេញោមផាល់តោញញោមមកនិយាយព្រឺសម្បល់ដៃអាត្មាប្រឡាក់ឈាមច្រើនណាស់ប្រឡាក់ឈាមច្រើនមែនទេអញ្ចឹងបានមកថាអាត្មាធ្លាប់អតិថានធ្លាប់តាំងសច្ចាតែម្ដងទេបញ្ចុះសីមាអាត្មាថាកើតចិត្តណាណាបើអាចណាសូមអរអាត្មាមានសិល5អត់ចង់បានអីច្រើនទេសិល5ពីតូចដោយសារអាត្មាមិនយល់អំពីកម្មមិនយល់អំពីសិល5បណ្ដាយថាប្រឡាក់ឈាមច្រើនណាសត្វគ្រប់ប្រភេទអាត្មាសម្រាប់សត្វពស់សត្វកដរសត្វកង្ហែនសត្វអីអីឯលើកលែងតែខ្លាដំរីទេអាត្មាសម្រាប់វាមកកើតសម្រាប់វាឈ្នះវាចុះបើយើងអ្នកសុខសែអញ្ចឹងជំពាមមួយដល់បាញ់សត្វរងាយហើយប៉ះសត្វអីបាញ់សត្វនោះហើយជួនកាប់បាញ់បោះចោលហ្មងទៅជិលអ្នកបាញ់បាញ់ប៉ុណ្ណឹងគ្នាទៀតណាណឹងបានចង់មើលមើលបាត់ដៃយើងចង់បានតែយើងអត់ដឹងកម្មអត់ដឹងផលនៃកម្មចង់បានមកធ្លាប់ប្រាថ្នាតែម្ដងបញ្ចុះសេមាក៏នោះដូចទៅបំពេញភ័យផងម្ដង2002 2003អីហ្នឹងអត់ដែរទេអត់មកធ្វើបន់អីមកធ្វើទៀនធ្វើស្អីស្អីមិនបានដែរប្រាថ្នាទេតែថ្ងៃនោះអត់បានរៀបចំកម្មវិធីក្នុងវត្តបញ្ចុះសេមាកម្មវិធីហ្នឹងគេបង្គោលឲ្យអត់មកហ្មងពីអង្គជាមួយលោកគ្រូអត់មកហ្នឹងអត់មកបញ្ជាខាងកុំព្យូទ័ររួចហើយម៉ោងភែកម៉ោង1ម៉ោង2អាត្មាចូលដល់ទួតប្រណិតមើលទាំងអស់ព្រោះសីមាអឺអំបោះសីមាអាត្មាពួតជុំវិញទាំងអស់អាត្មាអត់មុនពេលល្ងាចអញ្ចឹងមុននឹងយកអាត្មាហៅលោកទាំងអស់មកប្រជុំមកបរៀនពីសីមាកម្មបរៀនពីសីមាកម្មធ្វើម៉េចដើម្បីឡើងទៅសីមាមិនទៅដើម្បីទៅដើមអំបោះសីមាគ្នាណាអញឯងឯងចង់ងាប់លោកគាត់ណាទៅដើមអំបោះសីមាបិញកាប់គ្នាងាប់ពេញតែបរិយមែនតើញោមអាណាប៊ីសនឹងមុតកត្រៃគេម្ដងអង្ការនោះវត្តនៅទីរួមខេត្តវត្តមេគន់ទៀតលោកលុវូវ៉ាវូវ៉ាមកថាអូម្ចាស់ថ្លៃដូចស្អីចឹងម៉ាអូលោកចង់ខ្លាញ់ចឹងបានមកព្យាយាមស្វែងយល់ពីសីមាកម្មហើយហៅលោកមកបរៀនលោកតាតាភិកច្រើនលោកចាស់ចាស់ហ៎អន់ចិត្តណាបើយើងអត់ឲ្យកាត់ផងអត់ឲ្យកាត់ទេណែលោកអង្គណាក៏ដោយឲ្យតបាត់របស់កណាតែមួយសរសៃកណាតាមរੂរឿងដល់វត្តខ្លួនអត់ហ៊ានលោកស្ដាយថ្ងៃនោះស្ដាយទៅបញ្ចុះសេមាបានកាត់ព្រោះអំបោះសេមាហ្នឹងអាត្មាកាត់ពេលភ្លឺគឺអ្នកតំណាងរះនៅខេត្តហ្នឹងគាត់មកកាត់មិនបាច់ឲ្យគាត់ខំងើបមកទៅយកបន្លប់ទេចាំភ្លឺងើបមកកាត់មក
ប្រសិមាកម្មអត់តេតងអារឿងចាំចាំណាអត់តេតងរឿងអំបោះប្រកែតដើមអំបោះគ្នាណាហើយលោកលោកអន់ចិត្តកន្លែងហ្នឹងយើងមិនទៅយោទៅណាណាចង់កាត់យោទៅណាកាត់ទៅប៉ុន្តែយើងចេះអំពីវប្បធម៌របៀបចែកគ្នាអោយកុំទៅចេះអាវប្បធម៌របៀបតដើមគ្នាញោមយល់ពាក្យហ្នឹងទេអំបោះហ្នឹងគេអោយទៅទៅវិញតើហើយចុះបើចែកគ្នាទៅថៃអាវប្បធម៌តដើមគ្នារស់ដូចមកទោះញ៉ឹងដូចឆ្កែអញ្ចឹងណាគេដាក់បាយមកចានលើថាលើចានអោយវាដាក់ពុបអីឆ្កែមកវងបលែងប៉ាប់ទៅធ្វើម៉េចវាខំតដើមគ្នាមនុស្សហ่าកាលណាបើដាក់បាយមកចានពុបវាខំតដើមគ្នាវាលែងមនុស្សហើយវាដើមខោអីពីឆ្កែប៉ុន្តែមនុស្សអត់អញ្ចឹងទេដាក់បាយមកចានចាប់ដើមជជែកគ្នាសិនមកឥឡូវទុកខ្ញុំអ្នកធ្វើមេចំណែកណាមើលបាយមកចានយើងមានគ្នា8នាក់មានគ្នា5នាក់អញ្ចឹងចែកអ្នកតិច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 ឃើញណាចែកគ្នាដោយមិនបាច់ឆ្លោះគ្នាទេប៉ុន្តែឆ្កែសួរចេះចែកទេអត់ចេះទេអញ្ចឹងអត់ដើមគ្នាមិនខុសគ្នាទេវប្បធម៌ដដើមគ្នារស់អញ្ចឹងយើងគួរតែបដោះនៅវប្បធម៌ចែកគ្នារស់អាវប្បធម៌ចែកគ្នារស់នៅឯងគឺជាវប្បធម៌ដូនតាយើងតាំងតពីដើមមកណាឥឡូវវាចង់បាត់ណាអាត្មាធ្លាប់ដាក់អន្ទាក់បានឆ្លុះមួយញោមណាដាក់អន្ទាក់បានឆ្លុះមួយអាដាក់អន្ទាក់បានឆ្លុះហ្នឹងគ្រាន់តែសែងចូលមកដល់ចុងភូមិណាអ្នកភូមិគេរត់ទៅទទួលជួយសែងហើយយើងបានតែមកពេលម្នាក់ដូចគ្នាមកភូមិបានគ្រប់គ្នាទាំងអស់ហ្នឹងវប្បធម៌ចែកគ្នាស្អែកឡើងគេបានគេចែកយើងខំស្អែកគេបានគេចែកយើងចឹងជាវប្បធម៌ដែលចែកគ្នាបានអីគឺចែករំលែកគ្នាដូនតាយើងគឺអញ្ចឹងគេប្រើវប្បធម៌ចែកគ្នារស់ឥឡូវវប្បធម៌ដើមគ្នាឃើញជិះជួងគ្នាសពគ្រប់បែបយ៉ាងហ៎ហាមួយម៉ោងអីតើទៀតអត់ទាន់ចប់ទេកុំទាន់អលឺថាប្រមោងឯងគុណចប់ដឹងអរេចាំតិចទៀតកុំទៅអោអត់មិនជិះទាន់បានមកស្គៀបមាត់ផងជិះទៅអត់ជិះទៅឯងខ្លាចចប់គុណចាស់តរចម្រើនណាកុំទាន់ភ័យតើទៀតណាឥឡូវយើងបន្តមិញយើងជជែកគ្នារហូតមកដល់ស្មាកំពុងតែអោយតម្លៃរឿងតំបន់អង្គរយើងហើយក៏បែកធ្លាយធ្វើវងខ្ចប់និយាយបន្តិចប៉ុណ្ណឹងអស់លីងមកបតៃបៃដកនិយាយមកមួយកថាហ្នឹងគឺអត់មាននិយាយរឿងញាតញោមអីបន្តិចនិយាយតែអានសង្ឃលោក5យ៉ាងហ្នឹងហេតុអីបណ្ឌូចេះតែទេសនាចាញ់អានសង្ឃញាតញោមគេក៏ហកឡូហ្នឹងក៏ហកញាតញោមហ្មងណាបលប់ពុទ្ធកាមួយពុទ្ធកាអត់មាននិយាយបន្តិចអញ្ចឹងថានិយាយតែមួយម៉ាត់ក៏អស់ចិត្តដែរនិយាយពីអានសង្ឃញាតញោមអត់មានទេប៉ុន្តែលោកចេះតែនិយាយហេតុអីមិនចេះតែនិយាយអ្នកញោមស្ដាប់ទៅវាស្រួលខ្លួនព្រោះធម្មតាគេបញ្ចោហ៎អាខ្លួនឯងមិនស្អាតផងទៅអូយញោមស្អាតហេហេគុណអត់ទៅគេបញ្ចោអូយមកញោមមុខទៅក្ប្លង់ផ្លង់ហេហេមុខនឹងលើចង់ដូចកំប៉ុងកោជន់ហើយនៅហេហេអញ្ចឹងទៅដូចកំប៉ុងកោជន់ទៅហើយនៅលើកពុតអស់ទៅហើយនៅហេហេបានគេបញ្ចោហើយអានិសងនឹងគេបញ្ចោអញ្ចឹងក៏គេកុហកដែរកន្លែងហ្នឹងគេកុហកគេកុហកច្រើនណាស់ញោមរឿងរាវដែលត្រូវវល់វល់វិវត្តប៉ុន្តែអាត្មាសូមសរុបសេចក្តីដែលថាសង្ខេបអោយញាតញោមណាគេនិយាយពីវត្តចេតពន្ធទៅនគររាជគ្រឹះប្រមាណក៏គេដឹងប្រមាណយោចដែរគេនិយាយពីរាជគ្រឹះទៅនៃរញ្ញជរាស្ទឹងនៃរញ្ញជរាប្រមាណក៏គេដឹងដែរគេនិយាយពីស្ទឹងនៃរញ្ញជរាទៅនគរកបិលភ័ព្វប្រមាណយោចក៏គេដឹងដែរញោមឲ្យសួរតែពីស៊ីមរៀប